ថ្ងៃចូលឆ្នាំទៅបីជាបានទៅដល់ជះទឹកបាត់សៅដូចគេប៉ុន្តែក៏បានសុបាយមុនចូលឆ្នាំដែរក្នុងវីដេអូនេះគឺជាទិដ្ឋភាពទាំងស្រុងក្នុងថ្ងៃសង្ក្រាន្តខិនថាដោយសារតែចូលឆ្នាំនឹងឲ្យម៉ែដោះចុងភៅទៅកងរានអីគាត់ទៅលេងស្រុកអញ្ចឹងក៏សម្រេចថាម៉ាមីនៅមើលកូននៅផ្ទះអត់ដើរតាទេតែមុនចូលឆ្នាំនឹងក៏សម្រេចថាប្រពៃពិធីសង្ក្រាន្តខិនរីដើម្បីជួបជុំបងប្អូនសបាយមុនចូលឆ្នាំមកហើយហើយមុនកម្មវិធីមួយថ្ងៃនឹងគឺបានការសហការ2 P សកុនធីតន្ត្រីដែលបានបងសេយំចេញរៀបចំឲ្យតន្ត្រីខ្នាតធំមួយជុំតូចអីដាក់បានគ្រប់កម្មវិធីទាំងអស់អាយនេះអាទូជាងគេបំផុតហ្នឹងតែក៏មើលណេះគ្រឿងអេសេសរីគេណេះពេញផ្ទះទាំងអស់ខ្លាចទេវតាឃើញភ្លើងច្រើនពេកច្រឡំចុះកុសថ្ងៃទេថ្ងៃស្អែកក៏បានមកដល់ខ្ញុំហើយនឹងមិត្តភ័ក្ដិខ្ញុំក៏បានរៀបចំហ្គេមដែលយើងបានគ្រោងទុកព្រោះថាហ្គេមរបស់យើងគឺមានច្រើនមែនតែនហើយហ្គេមទាំងអស់នោះសិតតែឈ្នះកដោស្ក្រាប់ពីមាមីសឈុតធំទៀតអញ្ចឹងបន្ទាប់ពីរៀបចំផ្ទះរួចហើយគឺដល់ពេលដែលខ្ញុំត្រូវរៀបចំខ្លួនឯងវិញម្ដងអត់អាចចោលបានទេគឺត្រូវតែមកខាត់ស្ក្រាប់ដើម្បីឲ្យសាច់របស់យើងថ្លាខ្ញង់សម្រាប់មុខគឺខ្ញុំអបជាមួយនឹងម៉ាស្សារាយដើម្បីឲ្យមុខរបស់ខ្ញុំម៉ត់ថ្លាមានសំណើមងាយស្រួល make up ហើយនេះក៏ជាមូលហេតុដែលធ្វើឲ្យខ្ញុំអាសាទោះបីជាខ្ញុំត្រូវទៅណាមកណាឬក៏មានកម្មវិធីអីក៏ដោយកាន់តែរវល់កាន់តែត្រូវបញ្ចេញសាច់កាន់តែត្រូវខាត់ scrap មិនឲ្យអាសាមិនលោកហើយនៅពេលដែលខាត់លេងទឹកចេញស្បែករបស់យើងឲ្យឡើងថ្លាឆ្វង់អញ្ចឹងនេះសម្រាប់បងប្អូនដែលគាត់ទៅលេងចូលឆ្នាំមកពីបាញ់ទឹកប៉ាត់ម្សៅមកវិញស្បែករោលទួលគល់រោមស្អាតសាច់អីហ្នឹងមិនបាច់បារម្ភទេមកវិញខាត់តែស្កាប់តែ2ទៅ3ដងទៅថ្លាខ្ញង់ហើយស្អាតលើសដើមទៀតថាមិនត្រូវស្បែកសឹងស្អាតជាងអ្នកនៅផ្ទះទៀតបានសាក់ប្រើនៅបើនៅទេ like share វីដេអូនេះឲ្យច្រើនមករួចហើយចូលទៅ follow page scrap ហ៊ុនសុផារី screenshot ដាក់ចូល comment ឬក៏ឲ្យ feedback តិចតួចមកមកមេនឹងចែក scrap ចំនួន10ឈុតជូនបងប្អូនទាំងអស់គ្នាណាហើយដំណឹងល្អចំពោះ Top Fan មិនថា Page Phone Safari មិនថា Page Alibella ឬក៏ Page Scrap Phone Safari ទេឲ្យតែ Top Fan គឺមកមាននឹងចែក Scrap ជារៀងរាល់ខែដោយមិនបាច់ទេអញ្ចឹងបន្តពីរៀបចំខ្លួនរួចហើយភ្ញៀវកិត្តិយសយើងក៏បានមកដល់ដែរឃើញគ្នាច្រើនអញ្ចឹងហើយខ្ញុំនៅតែហៅខ្វះគ្នាទៀតតែអធិស្ឋានបងប្អូនអើយដែលបានគ្រប់អញ្ជើញបានហៅគ្រប់គ្នាតាល់តែមកជុំគ្នាអស់ហើយផុតថ្ងៃកម្មវិធីមួយថ្ងៃហើយទៀតបើនឹងថាអូភ្លេចហៅអ្នកនេះភ្លេចហៅអ្នកនោះមនុស្សគេសបោញៀតដល់ញៀតច្រើនពេកអញ្ចឹងទៅហៅអត់អស់អញ្ចឹងសម្រាប់ហ្គេមទី1របស់យើងគឺជាហ្គេមដែលកាត់យករង្វាន់កាត់ប៉ះអីត្រូវតែយកនឹងតែមិនយកទៅទុកទេណាគឺយកទៅញ៉ាំចុងក្រោយនេះគឺសល់តែ3រង្វាន់ទេម្ទេស1លុយ2
nêu cày kê thế đấy hay bây cắt chạm bàn tê à ai như vậy ai mềm chương bắt đầu tiếp này cứ dùng mà riệp chạm game yes or no rap game ni dai ne dechnea keu ban tek prak 20000 riel ning scrap 2 chot thom dai mien tamlai chot $200 hai samrab neak leik 2 ban scrap 1 chot ning loy 50000 riel mon chran te bong bon pantae vi sabai hai alou ni jeung ro dechnea chot khoeng hai sol te 5 neak te jeung kra alou mien choy lift group cheing sol te 4 neak te chot khlang na da chot khlang na thom phone a oi mi bai no yes no yes no yes នេះគឺយើងស្វែងរកជើងខ្លាំងបើយើងឃើញហើយពូឈិវរត់តែលបតខោគឺពូឈិវបានលេខ2ហើយណារ៉ូបានលេខ1តែវាទាស់ត្រង់ថាលេខ1បានស្កាប់ដល់2ឈុតដល់ពេលអញ្ចឹងគេកាន់អ្នកឯងអត់ដឹងហោះគេហៅអ្នកជួយកាន់មកជួយកាន់អញ្ចឹងណាអូឆាស្កាប់2ឈុតហើយលុយបាន200000សម្រាប់ថាឲ្យតែខាងណាឯចេះដល់សួរខាងណាយកគេឲ្យតែខាងស្រីថាតើតែកុំឲ្យបាក់ពេកនេះ100000ម្នាក់ទៅកូនអេបន្ទាប់ទៀតនេះគឺយើងមកលេងល្បែងវាយក្អមដែលជាល្បែងប្រជាប្រិយខ្មែររបស់យើងដែលយើងមិនអាចចោលបានទេនៅរដូវចូលឆ្នាំហើយចុងក្រោយអ្នកដែលឈ្នះ scrap ច្រើនជាងគេនេះអ្នកនេះចារមមុខជើងខ្លាំងហើយនេះមានអារម្មណ៍មិនដែរដល់ពេលអញ្ចឹងទៅអញ្ចឹងបន្ទាប់ពីយើងលេងហ្គេមរីករាល់យើងក៏ដល់ពេលទទួលភ្ញៀវនិងញ៉ាំអីជុំគ្នានិយាយមែនបងប្អូនកម្មវិធីនេះសិតតអ្នកលះលះនៅម្ដងអញ្ចឹងមកហាយគេឆាយមួយអញ្ចឹងណាចាស់ផ្ទះណាម្ដងចាស់ផ្ទះនេះអត់បានទេយើងតែដាក់ជ្រុលអីដិតយកទឹកទៅភាពយកមកហាយគេចោលទៅអស់អញ្ចឹងឯងក៏រាល់យ៉ាងណោមឥឡូវនេះអូនជាដែនមកហើយលោកអើយដូចប្រៃកងវាលោកហើយមើលមៀតគេលេងក្រហមទឹក3ញាក់ម៉ៃកូនគេហ្មងណាអញ្ចឹងបន្ត2នាទីនេះទៅគឺដល់នាទីដែលរួមលេងសបាយហើយអញ្ចឹងបើសិនជាមានកាយវិការខុសឆ្គងត្រង់ណាមិនសមរម្យអីសង្ឃឹមថាបងប្អូននឹងយោគយល់និងអធិស្ឋានផងណាសួស្តីឆ្នាំថ្មីdot mok san tro chiang chang bong